លេការពារកម្ដៅថ្ងៃអត់ចាំបាច់គឺត្រូវតែលាបបីជាអាកាសធាតុបែបណាក៏ដោយថ្ងៃក្ដៅខ្លាំងមេឃភ្លៀងធ្លាក់ធ្លាក់ខ្យល់និងពន្លឺផ្សេងៗទៀតដែលមាននៅក្នុងផ្ទះរបស់យើងនិងក្រៅផ្ទះរបស់យើងហើយមិនថាភេទអីក៏ដោយទាំងប្រុសទាំងស្រីទាំងបងបងភេទទី3ចាំបាច់ត្រូវតែប្រើជាមួយនឹងការពារកម្ដៅថ្ងៃឲ្យបានជាប់លាប់ហើយការពារកម្ដៅថ្ងៃដែលខ្ញុំប្រើនេះគឺជាការពារកម្ដៅថ្ងៃរបស់ Moria ផលិតផលកូរ៉េសុទ្ធៗពីប្រទេសកូរ៉េលក់ដោយកូនខ្មែរជាលេការពារកម្ដៅថ្ងៃដែលខ្ញុំប្រើជាប្រចាំថ្ងៃហ្មងមិនថាអត់ make up ឬក៏ make up ក៏ដោយពីសាច់លេវិញស្រួលលាបអត់ស្ពីស្ពូលើមុខគេលាបចូលអស់ហើយធ្វើឲ្យមុខរបស់យើងមានសំណើមទៀតហើយធ្វើឲ្យមុខរបស់យើងតឹងណែនភ្លឺថ្លាចេញពីខាងក្នុងការពារស្បែករបស់យើងពីកាំរស្មី UVB មាន SPF 50បូកមាន PA បូក4ការពារមុខចូលមកហួយបាន100%ជំនួយស្បែករបស់យើងកាត់បន្ថយស្នាមឈឺឈួញហើយការពារភាពជ័យមុខរបស់យើងក្មេងជាងវ័យបើដឹងថាប្រើលេការពារកម្ដៅថ្ងៃ brand អីទេប្រើជាមួយនឹង brand Moria ដូចខ្ញុំចឹងលាបយូរហើយនៅតែមុខស្អាតនៅតែក្មេងជាងវ័យអរគុណច្រើនសម្រាប់ការមើលវីដេអូមួយនេះ See you next video. តំតែតែងឈុតប៊ីគីនីថ្មីហ្នឹងណាក៏ចង់លោឲ្យអ្នកនរគ្នាមើលថាថៃសុកសុកទិញប៊ីគីនីចាគឺខ្ញុំទិញទៅលេងហើយទៅចោះលេងអាំងទឹកគេឲ្យស្លៀកប៊ីគីនីឥឡូវហ្នឹងគេស្លៀកទូទៅហើយអញ្ចឹងកុំបូលីអីស្លៀកប៊ីគីនីសមតែសារតែស្បែកខ្ញុំហៅតែស្នាមួយគ្មានទេបែរក្រោយឲ្យមើលចឹងមកគឺថាហៅតែស្នាមួយអត់មានទេសូម្បីតែលាក់ស៊ីក៏អត់មានដែរបានអីនឹងមានមកប្រើជាមួយនឹងសាប៊ូ TNL Natural រាល់ដងនេះនៅពេលងូតទឹកនិយាយមែនណាសាប៊ូ TNL Natural brand ផាឆាធីរ៉ានេះគឺល្អខ្លាំងបើនិយាយពីសាច់សាប៊ូគេវិញឡើងខាប់អ្នកទាំងគ្នាបើនិយាយពីក្លិនវិញក៏អូបសាហាវបែកក្រិនគ្រើមលាបលេអត់ចូលអីហក់មកប្រើជាមួយនឹងសាប៊ូ TNL នេះមកបើនិយាយពីគុណភាពវិញញាក់សាច់ឲ្យអ៊ុយមកអ្នកទាំងគ្នាពពុះគឺច្រើនខ្លាំងមែនតើពពុះគេចេញមកឡើង creamy ឡើងទន់មកធៀបសមមកផ្សំពីទឹកដោះគោហើយនឹងគុជខ្យងនិយាយមែនជួយធ្វើឲ្យស្បែកអ្នកទាំងគ្នានឹងបាត់អាឡែស៊ីបាត់ក្រិនគ្រើមគាត់មានបញ្ហាមុនខ្នងហ្នឹងក៏ជួយព្យាបាលបានដែរហើយគឺស្បែកយើងមានសភាពទន់ភ្លឺហើយក្លិនវិញគឺក៏អូបជាប់សាច់មកអ្វីកាន់តែពិសេសគឺជា brand កូនខ្មែរបច្ចាធីរ៉ាផ្ទាល់តែម្ដងណាមិនស្គាល់ម្ចាស់ brand សាប៊ូលោកអើយសម្រស់ដូចទេពធីតាក្មេងជាងវ័យនេះឆ្ងល់គាត់ញ៉ាំសាច់ខាងជេងមែនហើយតែថាមកវិចាក់ភ្លេងម្ដងម្ដងគឺថាកូនកូនមកមិនក៏វាចាំទទួលដែរនិយាយទៅខ្ញុំមកមានក្តីសុខមែនតើចំពួកវានេះវាឆ្លាតឆ្លាតណាស់វាឆ្លាតដូចមនុស្សចឹងវាសំពះយើងវាអោបកសបយើងឲ្យបើយប់ឡើងវិញវាដេកអោបគ្មានប្រឡែងទេហើយមកពីពីខ្ញុំវិញឯងវាថាខ្ជូតសន្លប់ហ្មងកូនស្រីខ្ញុំមួយហ្នឹងសម្រាប់វិញអត់ដូរឯណាគាត់តែស្អុយមកបន្តិចនិយាយទៅពេលខ្ញុំចេញធ្វើការដល់បានបន្លែងមួយកូនបន្តិចបានអស់ចិត្តបើអញ្ចឹងទេគឺថានៅអត់សុខទេបន្លែងមួយកូនហើយណាខ្លួនឯងនៅអៀងអងអៀងអងទៀតនេះនិយាយថាអ្នកតាគ្នាអើយមើលស្បែកខ្ញុំចាំងភ្លើងឡើងអាលងហើយរងតែស្នាមមួយគ្មានទេណាបើនិយាយពីមុខវិញហត់តែគីឡូនឹងថៃមិនមុខគីឡូដោយសារជីងប្រើជាមួយនឹងវីតាមីនលាបមុខមកម៉ាត់នេះហើយវីតាមីននេះអ្នកគាត់មានបញ្ហាជាប់មុខអីប្រើទៅគាត់មានបញ្ហាមុខស្ងួតចង់បានមុខអាលងអីអ្នកតាគ្នាប្រើមួយវីតាមីនម៉ាត់នេះនេះប្រើតែមកយកពេលព្រឹកឡើងបើកមកមុខយើងមានអារម្មណ៍ថាតឹងហើយទន់ហ្មងសំខាន់ណាស់គឺគីឡូនឹងហ្មង មើលក្បាលវីដេអូហ្នឹងក៏ដឹងថានៅអាងទឹកមកហែទឹកដែរអ្នកទាំងគ្នាអញ្ចឹងមិនសូវប៉ិនហែទឹកទេចាតែបានលេងទឹកយកមនុស្សអត់ចេះហែទឹកទេណាតែតែឃើញទឹកមិនបានទេឃើញទឹកណាគឺលេងទឹកហ្នឹងតែម្ដងអានេះមកដល់សៀមរាបឯណាសាច់មកដល់សៀមរាបនៅវិចសាប៊ូដោះខ្លួនមកសាប៊ូដោះខ្លួនណាអញ្ចឹងនិយាយហ្នឹងគឺសាប៊ូដោះខ្លួន TNN Natural Brand ផចាធីរ៉ាអ្នកទាំងគ្នាសាប៊ូនេះផ្សំពីទឹកដោះគោគឺខ្ចងហើយសំខាន់ក្លិនវិញក៏អូបធ្វើឲ្យស្បែកយើងហ្នឹងទន់អឡងសំខាន់បាត់អាឡែស៊ីទៀតគាត់មានស្បែកក្រិនគ្រើមឬក៏អត់មានភាពជឿជាក់លើខ្លួនឯងអញ្ចឹងអ្នកទាំងគ្នាអាចប្រើជាមួយនឹងសាប៊ូ TNN Natural បានបើនិយាយពីគុណភាពល្អលេខ1តែម្ដងមើលតែសាច់អ្នកប្រើប្រាស់មើលតែសាច់អ្នកថតទៅដឹកថ្ងៃអ្នកទាំងគ្នាឡើងស្មូតចង់បានសាប៊ូដែលល្អហើយតម្លៃធូរថ្លៃអ្នកទាំងគ្នាអាចជ្រើសរើសជាមួយនឹងសាប៊ូ TNL បាន អូជីងជីងដើមទ្រូងឯងពិតជាធំណាស់អូវ៉ាវធំមែនតើខ្ញុំចង់បានដូចឯងដែរប៉ុន្តែខ្ញុំគ្មានដើមទ្រូងទេហឹមសែនយ៉ងតែយំទេហ៊ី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 ហើយឥឡូវមុខឯងដូចជាស្ងួតខ្លាំងណាស់វាសំណាមទេគ្មានសំណាមទេទុកដូច្នោះមិនកាត់ទេមិនកាត់ទេខ្ញុំមានរបស់ថ្មីដើម្បីឲ្យឯងសាកនេះណែនេះណែឈុតមុខ LN ឈុតមុខ30000 30000មួយឈុត30000មួយថែមមួយមុខឯងស្ងួតបែបនេះឯងគួរតែប្រើជាមួយឈុតមុខ LN មួយហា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 ឈុតមុខនេះល្អខ្លាំងណាស់ឯងស្ងួតកាត់មុនជាំបែបនេះគួរតែប្រើឈុតមុខ LN សាច់មួយហាហា។